ហើយនេះយើងមើលហេតុនាំឲ្យកើតបញ្ញាហ្នឹងហើយហេតុនាំឲ្យកើតបញ្ញាមានប្រមាណណាចាញោមអាចារ្យហេតុនាំឲ្យកើតបញ្ញាមាន3ណាទី1សុវតមយបញ្ញាណាសតមយបញ្ញាបញ្ញាកើតឡើងពីការស្ដាប់ទី2ចិន្តាមយបញ្ញាបញ្ញាកើតឡើងពីការគិតទី3ភាវនាមយបញ្ញាបញ្ញាកើតឡើងពីកិច្ចនៃការចម្រើនភាវនាស្ដាប់ហើយគិតគិតហើយទន្ទិញប៉ុណ្ណាពាក្យថាភាវនាហ្នឹងមិនមែនតែអង្គុយធ្វើសមាធិទេណាញាតិញោមគឺការបរិកម្មទន្ទិញទៅមកទៅវិញហ្នឹងឯងហ្នឹងដូចញាតិញោមទន្ទិញធัวអតិបិសោភិក្ខវៈរហង្គសម្មាសម្ពុទ្ធោចឹងណាទន្ទិញទៅមកទៅមកហ្នឹងឯងចឹង3ហ្នឹងឯងអូហ្នឹងហើយ3ហ្នឹងណាដែលនាំឲ្យកើតបញ្ញាប៉ុន្តែបើយើងនិយាយពីអង្គរបស់អ្នកប្រាជ្ញវាផ្សេងអូអង្គរបស់អ្នកប្រាជ្ញមាន4ផ្សេងណាហើយយើងនិយាយពីហេតុឲ្យកើតបញ្ញាហ្នឹង3ហ្នឹងឯងបើយើងគិតទៅតាមសភាវៈរបស់ធัวសភាវៈណាយល់មកភាវៈរបស់ធัวណាកន្លែងដែលមិនចាំមកពីអីមិនដែលមិនចាំណាព្រោះមកពីអីមកពីបញ្ញាក៏មកពីអីកន្លែងហ្នឹងអឺខ្ញុំថាមកពីល្ងងអឺហ្នឹងហើយចម្លើយយ៉ាងខ្លីគឺមកពីល្ងងបើយើងគិតតាមធัวណាយល់មើលយើងបែងចែកទៅតាមសភាវៈធัวបញ្ញាមានតួនាទីសម្រាប់យល់កន្លែងដែលមិនចាំមកពីសញ្ញាវាមិនកើតព្រោះសញ្ញាវាមានតួនាទីក្នុងការចាប់នឹងនឹងបើយើងបែងចែកទៅតាមធัวណាព្រោះពេលយើងនិយាយដោយសន្មត់ថាមកពីយើងនឹងវាមិនចាំនឹងយើងនិយាយដោយសន្មត់អូបើនិយាយដោយសភាវៈអត់ចឹងទេអត់មានយើងទេណានឹងសេចក្តីខាងដើមអាត្មាក៏តែចង់តេស្តមើលញាតិញោមទេថាតើអ្នករៀមសេនានេះអ្នកលវានេះអាចទទួលយកធัวបានកម្រិតណាព្រោះសភាវៈដែលល្អិតសុខុមឬមួយក៏មិនអាចទទួលយកបានព្រោះអាត្មាចង់តេស្តមើលព្រោះដែរបានមកញ៉ឹមណាបើសិនតែកន្លែងអាត្មាធ្លាប់ទេអាត្មាដឹងអាត្មាដឹងថាពុទ្ធបរិស័ទអាចទទួលយកធัวចំណុចណាបានដល់ពេលអត់ដែលធ្លាប់មកអញ្ចឹងសុំធ្វើតេស្តសិនប៉ុណ្ណាសុំធ្វើតេស្តខាងដើមសិនព្រោះពធัวដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនៅក្នុងព្រះវិន័យនិយាយពីសេចក្តីអស្ចារ្យក្នុងមហាសមុទ្រមហាសមុទ្រគឺមានសេចក្តីអស្ចារ្យមួយគឺមហាសមុទ្រអត់ជ្រៅដូចជាអណ្ដូងទេញាតិញោមណាមហាសមុទ្រណាមហាសមុទ្រហ្នឹងគឺអត់ជ្រៅជាអណ្ដូងទេទឹកសមុទ្រណាកន្លែងសមុទ្រណាបងគឺសមុទ្រគឺមានចិនរៀលបងហើយវិរៈទៅជ្រៅដល់ពេលសេចក្តីអស្ចារ្យក្នុងអរិយវិន័យសេចក្តីអស្ចារ្យក្នុងវត្ថុគឺពិរៈទៅជ្រៅដូចគ្នាមែនទេហើយធัวដែលវិរោះបងណាធัวដែលបរោះមិនមែនមកពីសំលេងទេណាញាតិញោមហ្នឹងហើយធัวដែលបរោះគឺមិនមែនមកពីសំលេងទេធัวដែលបរោះគឺធัวដែលមានអត្ថញាតិញោមស្ដាប់ធัวយល់អត្ថឈ្មោះថាអ្នកស្ដាប់ហ្នឹងគឺពិរោះព្រោះគ្រប់ពធัวទាំងអស់ញាតិញោមព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងសុទ្ធតែមានអត្ថធัวនៅហ្នឹងណាមិនមកដល់ឡើងតុំទៅលើគ្រែហើយហ្នឹងហើយចៃ4និយាយចៃ4ទៅតាក់ហៅបទាននិយាយតាក់ហៅបទានទៅបញ្ចុះធាតនិយាយពីបញ្ចុះធាតទៅចប់ហើយទៅវត្តវិញថាអត់ទេមិនអញ្ចឹងទេថាធัวដែលពិរោះហ្នឹងគឺធัวដែលមានអត្ថណា ថាតើយើងស្ដាប់យ៉ាងម៉េចទៅអាចយល់អត្ថពូស្ដាប់យ៉ាងម៉េចទៅអាចយល់អត្ថនៃធัวហ្នឹងពុទ្ធដីកាក៏ដោយព្រះអត្ថកថាក៏ដោយជាពិសេសគឺព្រះអត្ថកថាញាតិញោមគឺលោកតែងតែខៃអំពីអត្ថនីមួយនីមួយពីសភាវៈនីមួយនីមួយណាឲ្យល្អិតសុខុមទៅជាមួយនឹងអត្ថទាំងអស់នោះ